ណាមស្គាល់អាខិននោះ អានឹងឈ្មោះក្រៅទេ ឈ្មោះអញពិត ឯងដឹងណាទេ? អញគឺជាអាសង្ហាកូនតាប៉ាកង។ បើឯងចង់ស្គាល់អញច្បាស់ ឯងទៅមើលក្រោមស្ពានជួយច្បា បាទ អញจะចាត់ការស្រីឯងសិន។ ចាំមកវិញ អូយ ជួយអត់មាន ជួយផង ជួយផង អ្នកគេម្នាក់ក្បាលណា ជួយផង ឯងប្រឹងបីទៀត ជួយខ្ញុំផង អោលោឯងណា អាលបងទុកឲ្យស្អាត អា ឲ្យលឿនដល់ អោលឿន លេងខ្ញុំទៅ ខ្ញុំឈប់ហើយ ធ្វើបាបខ្ញុំបង ឈប់ខ្ញុំ រឿងមកពីឯងឌឺដាក់បងអញពេក បង គ្មានបង គ្មានមួយអីទេ ឆាប់ ដឹងអញទូចអត់? បងធ្វើបាបខ្ញុំបង អើយបងហេ យ៉ាយ៉ាយ៉ា បង បងក៏ធ្វើបាបខ្ញុំបង ឯងបោះវាវិញ អើយបងអើយ អេបងអើយបង អាលីងអើយ បងកុំធ្វើចឹងបង បងយល់ សង្សារខ្ញុំតិចទីអស់ហើយ សង្សារខ្ញុំតិចទីអីគេ ដូចឈួតចឹង វាខឹងអញ វាយកខោអញក៏វត្តទៀត អូ អញមិនតាន់ផង បងលែងសង្សារខ្ញុំទៅ លែងសង្សារឯង អញវាភ្លើយ បងរំលោភខ្ញុំជំនួសវិញទៅ លោបឯកើមលោបហើយ អត់កើតទេ នៅស្ងៀមឯងតែមាត់លាន់កុំធ្វើបាបសង្សារខ្ញុំ ម៉ាំងលើ បាយយកឆ្នុកមក អញញុកមាត់វាលេងហ៎ ហ៎បង ចំណងរបស់វាអើយ បាទ មិនដែរហា ហាច់ជឿចាប់មិនដែរ លើកក្រោយបដៅស្អីឯងផង អាចដឹងមិនទេ ស្អីអាចដៅអត់ទាន់សម័យឲ្យមើលលីអូ ធ្វើបាបសង្សារខ្ញុំហើយ ហែកគេគ្នាទៀត លីអូ7ពណ៌ទៀត លើកក្រោយបដៅស្រីឯងលឿយ តោះមកអៅអៅ អត់មានអឺហឺអីណា អើយខ្ញុំមកហើយបង អូនមកហើយអូន អស់ហើយ ព្រមចារីអស់លិចហើយ ទុនដៃទុនជើងអស់ហើយបង តំមុខទៅ វាធ្វើបាបអូនបង មកហើយអូន វាធ្វើបាបអូនអស់លិចហើយ មុខបដៅស្អីឯងផង ស្អីគេហ្នឹង តាបកាយកសារផែ អូយ ឯងឯងចង់ភ្លក់រសជាតិ ងាប់បណ្ដោយ អត់ទេបង ម៉ៃតាមបងឲ្យបាយ អូក៏វាយកដែរ មកហើយ បាយបាយ ហើយបងពូបលីជួយធ្វើ ពូបលីជួយខ្ញុំផង ពួកហ្នឹងបង ពូបលីហ្នឹងហើយ ពួកហ្នឹងហើយធ្វើបាបខ្ញុំ ពូបលីជួយខ្ញុំផង ខ្ញុំ អើយជួយខ្ញុំបង ណែលោកបលី ខ្ញុំលេងចោលឈូងតើ អាឈូងឯងចាំទៅឈូងនៅគុក លោកពូបលី អាហ្នឹងហើយចាប់លោបខ្ញុំមក ខ្ញុំខុសអីឯង អញដាក់ហើយ ខ្ញុំសោអញគប់ចោលបាត់ហើយ ខ្ញុំខុសអីលោកបលី? ឯងមានខុសទេ មិនត្រូវទាំងអស់ តែលោកបលីធ្វើការមកក្រោយ ធ្វើការប្រហែលឆ្នាំហើយ ដាក់ដៃមកក្រោយ ដាក់ក្រោយកាន់មេក្រូ ដាក់បាច់កាន់ទេ លោកបលីកាន់មេក្រូខ្ញុំចេញ ខ្ញុំដាក់បាច់កាន់ទេ ឲ្យសំមកវាណាបង តាចាំទៅតវ៉ាគ្នានៅកន្លែងតឡាការ គ្រាន់តែប្រាប់ឯងទេ តើតើរៀបយក ខ្នោះដាតជាប់ទៀតបង អាដាក់ខាងមុខអូស្រួល ចា អញដាក់ពីក្រោយមិញ មិនយ៉ាងណាទូជាងហ្នឹងឯងបង ខ្នោះវាធំពេក អូបោះម្ដងទៀត កុំបាច់ភ័យទេ សោវាអញគប់ចោលហើយ អើប៉ុណ្ណេះជាប់ហើយ ឯងតទៅរកជាងសាដែកតែប៉ុណ្ណេះហើយជាប់ហើយ តោះយកទៅទៅមកអូនមក អរគុណហើយពូ បានមកជួយខ្ញុំ ហើយ លោកពលីហើយ ងាប់អញអាមុខអញ្ចឹងរំលោភដែរ ខ្ញុំលាគ្រួសារ ឯងខ្វះណាស់ទៅហើយ ខ្ញុំសុំខោអាវលៀក អត់អីទេ តែដល់នោះគេអត់ឲ្យស្លៀកទេ មិនភ័យ ខ្ញុំស្អាតតែអាហ្នឹងទៀត ខ្ញុំខ្លាចងា ចាំអានេះច្រើនជាន់ណា នៅណាទៀត? ច្រើនឆ្នាំកន្លងផុតទៅកុំយំខនមិនគួរម៉ែជួខ្លាយដល់ថ្នាក់នេះទេកុំពិបាកចិត្តអីខនអូម៉យអូអូនអើយកាត់ចិត្តទៅខនចាំម៉ែជួយឲ្យបងកែប្រែខ្លួនផងណាម៉ែទោះយ៉ាងណាខូនឯងនៅមានខ្ញុំនៅមានខេតអត់អីទេចាំពេលអត់ពីម៉ែទៅខ្ញុំមានបងឥឡូវបងគាត់ជាប់ក្នុងមន្ទីរគុំខាងទៀតតើខ្ញុំបឹងអ្នកណាកាត់ចិត្តទៅខូនកាត់ចិត្តទៅខូនម៉ែអត់អីទេបើខូនឯងនៅម្នាក់ឯងពិបាកខូនឯងទៅនៅមួយខ្ញុំទៅបងម៉ាចាតើឡើយគាត់ឯងច្រើនហើយតាំងអត់ពីម៉ែទៅបងគ្នាក៏គ្មាននៅជាមួយគ្នាទៀតតើឥឡូវកុំគិតច្រើនពេកតើម៉ោងទៅរៀនហើយយកខួរក្បាលគិតជាមួយមេរៀនយើងហ่ะមកអនាគតយើងភ្លឺស្វាងទៅមុខត្រូវហើយកូនកាត់ចិត្តទៅណាតើកូនទៅរៀនហើយម៉ែម៉ែអើយម៉ែទៅសិនហើយម៉ែកូនចាញ់ពីកុកវិញហើយម៉ែម៉ែកូនមកក្រាបសាពះសុំទោសម៉ែឯងកូនចាញ់ពីកុកវិញហើយម៉ែម៉ែអីចាស់ខ្ញុំស្ងាត់មែននោះម៉ែមីអូនអើយមីអូនម៉ែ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 ទៅណាអត់ទេម៉ែអត់ប្រាប់ទេម៉ែខ្ញុំជ្រាបរឿងពិតជីវិតក្មេងពេលឈឺទៅដឹងក្រំគ្រាការជាធ្វើបាបគ្រួសារបំផ្លាញម៉ែឪបំផ្លាញមនុស្សក្បែរកាយាដល់ឈឺទៅពឹងនេត្រាចោទថាលោកាអប្រៃមិត្តភក្តិគូកូនបំពន់ទុកសោកផ្លូវត្រូវមើលឃើញស្មោកគ្រោកដៃលូស្រវាផ្លូវខំលុយឲ្យទៅរៀនខ្ញុំបែកកិច្ចសាលាសងឥឡូវភ្ញាក់ខ្លួនហួអងជាប់កងខ្នោះគ្នាទុកខាទឹកភ្នែកក្មេងពីលជាងដៀលលោកាយកពុកម៉ែខ្ញុំទៅណានេត្រាខ្ញុំមើលមិនឃើញអើយសល់ត្រឹមរូបថតប្រឡាក់រួមដោយផ្សែងភ្លើងហេតុអ្វីស្ងាត់ម្លេងផ្ទះយើងពេលឃើញកូនស្លុតចិនដាលាហើយគ្រឿងញៀនបំពេញជីវិតលាពីក្មេងពីលឧក្រិដ្ឋផ្ដាំមិត្តជួយពីងចារណាកុំឲ្យដូចខ្ញុំត្រូវរងសង្គមដៀលថា ចង់ត្រឡប់ជុំគ្រួសារចិន្តាបានត្រឹមសោកស្ដាយ ម៉ែម៉ែអើយ គាត់មករៀនមិនហើយម៉ែ ម៉ែណា បងចេញពីទឹកមិន ខ្ញុំបាត់បានទៅសួរបងប្រហែលថ្ងៃ ព្រោះម៉ែហើយអីអត់ម៉ែយើងចឹង គាត់តាំងពីបងជាប់កងទៅ ម៉ែយើងធ្លាក់ខ្លួន អត់ទេ ហៅកាន់មកជេរស្ដីឲ្យកូនទៀតមក ហួសពេលហើយបង អត់ហួសទេ អត់ណា អូកាត់ចិត្តខ្លះទៅណា គាត់បានលាចាកលោកហើយ ប៉ុន្តែអញ្ចេះណា កណៃទៅដឹង គ្រឿងញៀនគឺបំផ្លាញសង្គមគ្រួសារ បំផ្លាញប្រទេសជាតិយើង អញ្ចឹងណា ត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនណាខិន ហើយឈប់ធ្វើអញ្ចឹងទៀតទៅណា ធ្វើអញ្ចឹងគឺយើងគ្មានអនាគតទេ យើងជាយុវជន យើងគឺជាទំពាំងស្នងឫស្សីណា បើយើងយកខ្លួនទៅប្រឡូកជាមួយនឹងគ្រឿងញៀន គឺវាខូចអនាគត ខូចសង្គមគ្រួសារ ខូចប្រទេសជាតិរបស់យើង អញ្ចឹង បងកំហុសខុសពីមុនមក អូនមិនប្រកាន់បងទេ បងកែខ្លួន ឥឡូវយើងមានតែពីរអ្នកបងប្អូនទេ បើអត់ពីបងទៀត តើឲ្យអូនពឹងអ្នកណា? កាត់ចិត្តទៅបង កាត់ចិត្តទៅគ្រូ បងខុសហើយ ប្រឹងរៀនឡើង ខំប្រឹងរៀនឡើងណា តន់ខ្លួននៅក្មេង សូមបងប្អូនទាំងអស់កុំយកគំរូតាមខ្ញុំ ការប្រើប្រាស់គ្រឿងញៀនដូចជាខ្ញុំចឹងគ្មានអនាគតទេ មែនហើយបង អូនម្ដាយក៏បាត់បង់ ចំណេះវិជ្ជាក៏គ្មាន ខ្ញុំសូមអង្វរដល់បងប្អូនទាំងអស់ជាឆ្ងាយពីគ្រឿងញៀន បាទ សូមអរគុណច្រើនដល់ ក្រុមជាក្រុមកំប្លែងយើង ខ្ញុំបានមានសម្ដែងដល់ការខុសឆ្គងត្រង់ណា បាទ សូមខន្តីអភ័យទោសផង បាទ បាទ អរគុណណាស់ អរគុណជូនពរសំណាងល្អ ស្រួលអីយ៉ាបាត់ បាទ អរគុណ បងក្រិន ចា បាទ នេះគឺចូលតួ